បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំនាំមកនៅឡានកាមេរ៉ាបាទកាមេរ៉ាឆ្នាំ1993បាទហើយឡានស្ដាំមកជម្រាបជូនដែលជាប្រភេទឡានសិត X បាទសិត X មកជម្រាបជូនដល់បងប្អូនប្រុសស្រីទាំងអស់ហើយនៅក្នុងឡានមួយនេះគឺឆ្នាំវាច្រើនមែនបាទនេះប្រាំង AVS ដែលប្រាំងក្រោយបាទមានប្រាំង AVS យ៉ាងរេងហើយហើយបូមអីយើងមកអេមតែម្ដងបាទហើយឡានមួយនេះគឺអត់ធ្លាប់បានមុខអីទេវាតាំងពីឆ្នាំ1993មកដល់ឥឡូវវានៅល្មមសំរុំអាចមកប្រើបានបាទចង់និយាយថាឡាននេះគឺយើងអាចជិះទៅកពតកំពង់សោមកោះកុងកែបបាត់ដំបងពោធិ៍សាត់ទីមានជ័យបៃលិនរតនគិរីមណ្ឌលគិរីអី24/5/25ខេត្តក្រុងបងប្អូនយើងជិះទៅណាក៏បានដែរអត់ភ័យខ្លាចខូចម៉ាស៊ីនប្រអប់លេខបាទនេះប្រភេទសិត X ណាបងប្អូនណាសិត X ឡានអត់សិត X កៅ3ហ្នឹងគឺស្អាតព្រោះមិនងាយនឹងមានទេមានន័យថា100ឡាន200ឡានអីយើងមានប្រភេទឡាននេះមួយបាទមានប្រភេទឡាននឹងមួយវាទំនើបបាទទំនើបនៅក្នុងសេរីឆ្នាំដូចគ្នាណាបងប្អូនណាកៅ4កៅ5អីកៅ3អីវាទំនើបអញ្ចឹងមិនទំនើបប្រៀបធៀបបីដូចជា350 570ឬក៏ទំនើបអីទេបាទនេះសាច់ដែកពីខាងមុខណាខ្ញុំជម្រាបជូនបងប្អូនថាវាមិនធ្លាប់បានបុកទេបាទមិនធ្លាប់បានបុកទេបងប្អូនមើលឃើញនៅផ្លឹងពីមុខបាទហើយឡាននេះគឺមិនសូវជាបុកបនប្រហែលទេហើយចំណែកខាងអគុយវិញទើបតែនឹងដូរថ្មីបាទថ្មីជ្រើងតែម្ដងហើយឡាននេះលក់តម្លៃធូរថ្លៃមែនទែនបងប្អូនណាតម្លៃស្មើនឹងម៉ូតូគ្រឿងហើយបើសិនតិចវិញតិចដល់កហ្មងបាទបើនិយាយពីប្លុកម៉ាស៊ីនវិញគឺអត់មានកន្លែងជ្រាបប្រេងហូបប្រេងម៉ាស៊ីនប្រអប់លេខតនីជូនបងប្អូនហ្នឹងមួយសប្តាហ៍បើសិនជាធ្លាក់ហើយណាបងប្អូនណាបើសិនជាខូចគឺយកមកឲ្យម្ចាស់ឡានវិញបាទបាទខ្ញុំធ្វើជាសាកសីជូនហើយឯកសារពន្ធអីគឺត្រឹមត្រូវ 100% ណាបងប្អូនណាម៉ាស៊ីនស្ដាំនេះ ABS បាទមាន ABS ទៀតហើយ ABS នេះមិនមែន ABS កែទេណាបងប្អូនណាគឺ ABS ស៊ីនផងវាតែម្ដងបាទស៊ីនបងប្អូនមើលឡាននេះគឺមិនធ្លាប់បានបុកទេណាវារយៈពេលជាងច្រើនឆ្នាំហើយតាំងពីឆ្នាំ1993ខ្លះណាអាយុច្រើនជាងបងប្អូនផងបាទអាយុច្រើនជាងផងប៉ុន្តែឡាននេះគឺមិនធ្លាប់បានបុកមិនធ្លាប់បានប៉ះទេឡាននេះគឺលោកគ្រូបង្រៀនគាត់ជាអ្នកជិះបាទអញ្ចឹងបើសិនជាបងប្អូនខ្វះខាតលុយកាក់អីចង់ទិញឡានឡានចាស់ចាស់យកទៅជិះអញ្ចឹងឡានមួយនេះគឺធានាជូនបងប្អូនម៉ាស៊ីនប្រអប់លេខធានាជូនបងប្អូនមួយសប្តាហ៍បើសិនជាមិនដូចបំណងដែលអ្វីដែលខ្ញុំនិយាយគឺខាងម្ចាស់ឡានគាត់នឹងសងលុយជូនបងប្អូនវិញណាបងប្អូនណាបើសិនជាឈៀកវិញណាបងប្អូនឈៀកគឺមានដល់2020ពុនឆ្នាំបានបង់រួចហើយគល់មញ៉ែតនៅលើកញ្ចក់ក៏មានគល់មញ៉ែតស៊ីនក៏មានដែរបាទអត់ហើយឡើងមកស្អាតតែម្ដង
បងប្អូនឡាននេះគឺស្អាតណាបងប្អូនបាទបងប្អូនមើលប្រឡោះនោះគឺមានម៉ាស៊ីនត្រជាក់នៅពីខាងក្រោមបាទហើយបើសិនជាយើងនៅសេរីកញ្ចក់សេរីបានហើយបើសិនជាចកោតនេះណាបងប្អូនណាបើយើងដាក់សោចូលវាធ្លាក់ចុះដោយសេរី350អញ្ចឹងបាទពេលដែលយើងដោះសោចេញវិញចកោតវាឡើងវិញបាទអូតូម៉ាទិកបាទឡើងចុះចុះឡើងម៉ាស៊ីនត្រជាក់ខ្លាំងប្រភេទកង់តវិញណាបងប្អូនណាប្រភេទកង់តជាប្រភេទកង់តកាសូទំនើបនេះគឺជាសាំងបាទសញ្ញាសាំងហើយកន្លែងហ្នឹងគឺជាសម្រាប់ឲ្យយើងបញ្ចូលលេខណាឥឡូវខ្ញុំសាប់បញ្ឆេះជូនបងប្អូនមើលនេះឡានកំពុងបញ្ឆេះហើយបាទអាហ្នឹងគឺជាកម្លាំងម៉ាស៊ីនបាទអានេះរីសិតបាទអូឌីអូដូចបងប្អូនបានយល់ហើយកាលវីដេអូមុនខ្ញុំបាននិយាយអំពីអូឌីអូនឹងម្ដងរួចហើយណាបងប្អូនណាអាលើនេះគឺជាកម្ដៅហើយនឹងកង់តួសរុបគិតជាម៉ាយណា500,000ជាងហើយអានោះកម្ដៅអានឹងគីឡូម៉ែត្រអានឹងកង់តួម៉ាស៊ីនបាទកង់តួម៉ាស៊ីនឡាននេះម៉ាស៊ីនស្ទុះខ្លាំងបាទសេរីឆ្នាំ1993មែនក៏ប៉ុន្តែស្ដាំមែនប៉ុន្តែទំនើបណាស់បងប្អូនភ្លើងតាមខ្សែក្រវ៉ាត់ណាភ្លើងតាមខ្សែក្រវ៉ាត់តាមក្លុកកលៀតគឺមានទាំងអស់ពេលដែលបងប្អូនដាក់លេខជាន់ប្រាំងអាជាន់ហ្វ្រាំងវានឹងឡុកអូតូម៉ាទិកឲ្យបងប្អូនតែម្ដងអាស្នូកដាលនេះក៏នៅស្អាតភ្លិនអត់ទាន់បាក់បែកអត់ទាន់ខូចអត់ទាន់អីទេមានរហូតដល់3ស្តាប់ឯណោះបាទសត្វ X ប្រភេទឡានសត្វ X នេះគឺស៊ីសាំងតិចស៊ីសាំងតិចប៉ុន្តែអានេះបានកែមកគេហើយឯប្រឡោះនេះក៏មានភ្លើងដែរបងប្អូនណាប្រឡោះហ្នឹងក៏មានភ្លើងដែរអញ្ចឹងប្រព័ន្ធភ្លើងវានឹងទំនើបខ្លាំងណាបងប្អូនទំនើបនៅក្នុងសេរីឆ្នាំ1993 94 95ដូចគ្នាបាទអញ្ចឹងគ្រឿងជាប់វាមិនសូវជាមានបាក់បែកអីប្រមាណទេដូចជានៅក្នុងវីដេអូដែលខ្ញុំបានបង្ហាញជូនបងប្អូនអញ្ចឹងបើសិនជាបងប្អូនត្រូវការនៅឡានអានេះ Si Play បាទ Si Play ក៏ខុសគេដែរបងបាទបងប្អូនណា Si Play ក៏ខុសគេដែរបាទនៅគៀនបាទស្រីកញ្ចក់ស្រីអីបើសិនជាបងប្អូនត្រូវការនៅឡានមួយនេះបងប្អូនអាចទំនាក់ទំនងមកជាមួយនឹងលេខទូរស័ព្ទនៅពីខាងក្រោមដើម្បីទទួលបាននៅព័ត៌មានបន្ថែមអំពីរថយន្តមួយនេះបាទតម្លៃធានាជូនបងប្អូនថាទៀបជាងទីផ្សារហើយបាទហើយបានរបស់ល្អយកទៅប្រើទៀតណាស្រោមពុះក៏អេមទៀតណាបងប្អូនណាស្រោមពុះបាទល្មមសម្រាប់បងប្អូនជីកទៅស្រែជីកទៅភ្នំជីកទៅចកាជីកអីផ្សេងៗក៏បានដែរខ្ញុំមិនបានហែកនៅនេះឲ្យបងប្អូនមើលទេព្រោះថាខ្ជិលដាក់គាត់វិញបាទព្រោះគាត់ជីកមកប្រហែលជាខ្ទង់20គីឡូមកពឹងឲ្យខ្ញុំនឹងជួយផ្សព្វផ្សាយដល់ឡានរបស់គាត់ដើម្បីជម្រាបពរមានមួយនឹងជួយទៅដល់បងប្អូនប្រុសស្រីដែលគាត់ចង់បានបាទដែលគាត់ចង់បានឡានយកទៅប្រើហើយគាត់មកឆ្ងាយចឹងខ្ញុំខ្ជិលហែកខ្ញុំមើលរួចហើយបងប្អូនណាមើលរួចហើយធានាជួលសាច់ដៃពីខាងក្រោយអត់បុកទេបងប្អូនបើសិនជាបុកសងលុយបងប្អូនវិញណាសាច់ដៃពីខាងក្រោយនេះគឺអត់បុកទេស្អាតភ្លឹងតែម្ដងពីមុខក៏អត់បុកដែរអញ្ចឹងបើសិនជាបងប្អូនមានតម្រូវការនៅក្នុងការប្រើប្រាស់នៅឡានមិនសូវជាមានថវិកាអីបងប្អូនអាចមកនេះមាន ABS ណាបងប្អូនណាមាន ABS ប្រាំងគៀបគ្និតទាំងមុខទាំងក្រោយបាទគៀបទាំងមុខទាំងក្រោយប្រាំងស៊ីខ្លះណាបាទ
AVS មិនមែន AVS កែដាក់ទេ AVS នេះគឺជា AVS ដែលស៊ីនមកពីខាងក្រុមហ៊ុនកុងតក្នុងឡានហ្នឹងទាំងអស់គឺសុទ្ធតែជារបស់ស៊ីនមកណាបងប្អូនណាបាទហើយឡាននេះនៅខេត្តបាត់ដំបងបើសិនជាបងប្អូនចង់ប្រាប់ឡាននេះចង់មើលឡាននេះតើតែប្រាប់មកមុនព្រោះគាត់ជាប់រវល់ដែរអញ្ចឹងមិនមែនជាឡានរបស់ខ្ញុំទេអញ្ចឹងទៅគាត់ប្រាប់ថាជួយឲ្យខ្ញុំនឹងជួយផ្សព្វផ្សាយនៅឡានរបស់គាត់ហ្នឹងដើម្បីឲ្យបានលក់បាទគាត់ឲ្យក៏ឲ្យទៅគាត់មិនឲ្យក៏អត់ទៅមិនចេះតែថាតេនេតេនេថាចេះតែថាធ្វើលេងលេងទៅណាបងប្អូនណាប្រាំងអាប់ពេតខ្ញុំថតឲ្យបងប្អូនមើលយ៉ាងលេងហើយស្រោមពុកហើយសាច់ដាច់មកក្រោយអត់បុកអត់ប៉ះមានគៀសមកក្របបាទមានគៀសមកក្របស៊ីស៊ីគៀសតិចណាបងប្អូនអើយជីយូយាណាហើយបាទនេះសិតអិចបាទប៉ុន្តែអិចនឹងវាចង់តែស្រុកអត់ហើយវាលំបេះណាបងប្អូនវាលំបេះវិញហៀងបាទហើយជាចុងក្រោយនេះខ្ញុំបាទក៏សូមអរគុណដល់បងប្អូនហើយបើបងសិនជាបងប្អូនចង់បានព័ត៌មានថ្មីថ្មីអំពីឆានែលរបស់ខ្ញុំបាទបងប្អូនអាច